ហ្នឹងទីមួយយើងត្រូវសរសេរវាជាគោល2ចានេះនេះមាន2ស្រេចយើងមិនបាច់បដូរអីទេចឹង2សេគុណ x ចំណែក8នេះយើងអាចសេថា2សេគុណ3ចឹងទាំងអស់ហ្នឹងលើកជាស្វ័យគុណ1ដក x ចំណែក1លើ4 4នេះយើងអាចសេជាគោល2ថា1លើ2ការ៉េចានេះយើងចាប់ផ្ដើមគុណស្វ័យគុណនេះស្វ័យគុណអានេះមកនេះ2សេគុណ x នៅដដែលគុណជាមួយ2សេគុណ3ដក 3x អានេះយើងបោះឡើងលើស្វ័យគុណវាវាត្រូវជានិទិសនដកមកអញ្ចឹងឯង2សេគុណដក2យើងប្រើរូបមន្ត1លើ a សេគុណ n មក a សេគុណដក n ជាងអានេះអូនឯងត្រូវសរសេរគោលរួមវាសិនអញ្ចឹង x សេគុណ x 2សេគុណ x អានេះយើងបូកចូលគ្នាទៅបូក3ដក3មានន័យថាសេអាហ្នឹងបូកចូលគ្នារៀនហើយឯងតោះនេះផានីតអញ្ចឹងពេលនេះផានីតឯងត្រូវលុបគោល2នេះមានលុបគោលនេះមកទាំងអស់ទៀតទេណាអញ្ចឹងលុបគោលនឹងចោលនៅសល់តែអីគេ x បូក3ដក 3x ស្មើមួយអីគេដក2អញ្ចឹង x ដក3 x ដក 3x សល់ដក2 2x យើងដក2បោះអានោះមកដក3ទៀតតើនេះយើងដក 2x ស្មើដក5អញ្ចឹងនាំ x ស្មើប៉ុន្មានដក5លើដក2ឬក៏ x ស្មើ5លើ2ដោយសារដកចែកដកតើនេះដូចនេះមក x ស្មើ5លើ2យល់យល់ឬទេទាំងអស់គ្នាយ៉ាយល់នៅអូនតោះចឹង3សេគុណ x ការ៉េដក 2x ស្មើ27ចឹងយើងបដូរគោលវាទៅ3សេគុណ x ការ៉េដក 2x 27គឺ3សេគុណ3ចឹងលុបគោលចោលមើល x ការ៉េដក 2x ស្មើ3យើងបោះ3មកនេះទៅចឹងនាំ x ការ៉េដក 2x ដក3ស្មើ0ដោះស្រាយតាម delta វាមកធ្វើវល់វល់ឯណា delta ធម្មតាសិនតែកុំឲ្យវែង4ដង AC អានេះមានន័យថានេះរាងគឺ ax ការ៉េបូក bx បូក c ស្មើ0ចឹងឃើញថាវាមាន a ស្មើប៉ុន្មានសម័យកាលយើង a ស្មើ1 b ស្មើដក2 c ស្មើដកដក3ប្រយ័ត្នជំនួសចូលទៅដក2លេខជាការ៉េដក4គុណ a គុណ1គុណ c ដក3លេខជាការ៉េ4គុណទៅបានបូក12អញ្ចឹងស្មើ16អញ្ចឹងស្មើនឹង4ការ៉េអញ្ចឹង x អងដក b ដកឫស delta លើ 2a អញ្ចឹងដក b ហើយ b អញ្ចឹងប៉ុន្មាន b យើងដក2ដកឫស delta អញ្ចឹង delta អញ្ចឹង4ការ៉េអញ្ចឹងឫស4ការ៉េលើ 2a a យើង1នេះចម្លើយយើងបានទៅជាប៉ុន្មានដកគុណដកបូកទៅចេញមកបានដកគុណដកបូកដក2គុណទៅបានបូក2តែចេញ4វិញឆ្កយអញ្ចឹងអូខេអក្រម2ចានេះដកទៅ2ដក4សល់ដក2ដក2ចែក2បានដកដក1តោះ x ដឺដោយឥឡូវដែរគណៈឆ្លាស់សញ្ញាពីដក b ទៅបូកឫស delta វិញតោះនេះលើ 2a អញ្ចឹងដកឲ្យដក2បូកឫសការ៉េនៃ4ការ៉េលើ2គុណ1អញ្ចឹងយើងដឹងហើយវាទៅជាប្រមាណលេខមិនដែលទេដល់ពីសញ្ញាដកមកសញ្ញាបូកមកអញ្ចឹងនេះស្មើ3ពេលចម្លើយនៅអញ្ចឹងដូចនេះមកអញ្ចឹងដូចនេះ សមីការមានឫសឫស2 x អងស្មើដក1ឬ x ដឺស្មើ3តន់។